បងប្អូនទាំងអស់គ្នាឥឡូវមកជួបខ្ញុំជាមួយនឹងវីដេអូថ្មីមួយទៀតហើយបងប្អូនឥឡូវនេះគឺខ្ញុំបានកទួតមកថងណាបងប្អូនហើយកទួតនេះគឺជាកទួតដែលខ្ញុំបេះនៅកន្លែងធ្វើការរបស់ខ្ញុំមកបងប្អូននិយាយថាដើមកទួតគឺផ្លែឡើងចង់បាក់មែកហ្មងណាបងប្អូននិយាយទៅផ្លែច្រើនមែនតែនហ្មងណាបងប្អូនឥឡូវគឺខ្ញុំបានបេះវាជាមួយនឹងអ្នកធ្វើការមួយគ្នាគឺចែកគ្នាយកមកទុកហូបនៅផ្ទះអញ្ចឹងណាបងប្អូនឥឡូវនេះគឺខ្ញុំបានយកកទួតហ្នឹងគឺយកវាមកក្លុកបងប្អូនខ្ញុំយកមកដាក់កំប៉ុងក្លុកនិយាយទៅគឺយើងក្លុកដូចព្រីងអញ្ចឹងណាបងប្អូននិយាយទៅបងប្អូនយើងអាចក្លុកដូចព្រីងអញ្ចឹងក៏ឆ្ងាញ់ដែរហើយបើបងប្អូនខ្លះគាត់អាចនឹងធ្វើរបៀបដូចថាយើងអាចយកកទួតហ្នឹងទៅដំមកបងប្អូនយកទៅដំវាបន្តិចអញ្ចឹងទៅហើយយើងយកក្លុកអាហ្នឹងក៏ឆ្ងាញ់ដែរប៉ុន្តែគាត់ថាខ្ញុំគឺខ្ញុំដាក់វាទាំងមូលអញ្ចឹងណាបងប្អូនដាក់វាទាំងមូលអញ្ចឹងមិនបាច់ដំក៏បានដែរឥឡូវគឺខ្ញុំបានដាក់អំបិលចូលហើយបងប្អូនហើយអំបិលហ្នឹងគឺខ្ញុំបុកខ្លួនឯងទៀតហើយនិយាយទៅហឹលហ្មងហឹលហោះហ្មងណាបងប្អូនប៉ុន្តែវាជាតិឆ្ងាញ់ហ្មងហើយខ្ញុំដាក់បន្តិចទេដាក់ច្រើនពេកទេខ្លាចវាហឹលខ្លាំងពេកទៅបងប្អូនឥឡូវគឺយើងប្លុកវាអញ្ចឹងទៅបងប្អូនគឺបែបហ្នឹងហូបទៅឆ្ងាញ់ណាបងប្អូនយើងអាចប្លុកអញ្ចឹងមានអីបងប្អូនឆ្ងាញ់តាបងប្អូនខ្លះប្រហែលជាអត់ធ្លាប់ធ្វើអញ្ចឹងណាបងប្អូនឥឡូវបងប្អូនអាចសាកធ្វើអញ្ចឹងតាមខ្ញុំទៅក្លុកវាអញ្ចឹងណាហើយបងប្អូនក៏អាចយកវាទៅដំដែរបងប្អូនបើសិនជាបងប្អូនយកវាទៅដំហើយយកវាមកក្លុកអាហ្នឹងក៏ឆ្ងាញ់ដែរវាចូលជាតិណាបងប្អូនវាឆាប់ចូលជាតិជាងយើងអត់ដំអញ្ចឹងណាហើយបើខ្ញុំនេះគឺខ្ញុំអត់ដំទេបងប្អូនគឺខ្ញុំក្លុកហូបទាំងអញ្ចឹងហ្មងណាឥឡូវខ្ញុំភ្លក់ឲ្យបងប្អូនមើលនេះរសជាតិវានិយាយទៅគឺឆ្ងាញ់ហ្មងណារៀងមានជាតិជូរបន្តិចកទួតហ្នឹងគឺកទួតជូរបងប្អូនអត់សូវផ្អែមប៉ុន្មានទេគាត់ថាវាមានជាតិផ្អែមបន្តិចចឹងណារៀងជូរផ្អែមប៉ុន្តែដល់ពេលយើងដាក់មួយអំបិលចឹងនិយាយទៅគឺត្រូវគ្នាហ្មងណាបងប្អូនគឺដាក់មួយអំបិលម្ទេសហ្នឹងណានិយាយទៅគឺជាតិហ្មងជាតិសាហាវហ្មងណាបងប្អូនហើយឆ្ងាញ់ណារសជាតិនេះគឺរសជាតិរបៀបដូចថាវាជូរអែមឆ្ងាញ់ហើយកទួតនេះគឺជាកទួតយើងដាំធម្មជាតិខ្លួនឯងអញ្ចឹងល្អណាបងប្អូននិយាយទៅវារសជាតិវាឆ្ងាញ់វាដូចកទួតយើងទិញនៅផ្សារអីទេនិយាយទៅគឺយើងដាំដោយធម្មជាតិអញ្ចឹងគឺវាមួយយ៉ាងដែរបងប្អូនវាមានគីមីបងប្អូននិយាយទៅគឺល្អណាបងប្អូនហើយអរគុណបងប្អូនដែលបានតាមដានវីដេអូរបស់ខ្ញុំណាបងប្អូន